ូហ្វាកុំពី One Plus News នៅយុគសម័យបច្ចេកវិទ្យាហិរញ្ញវត្ថុឬ Fintech ការប្រើគណនីសន្សំពិតជាជំរឿនដ៏ឆ្លាតវៃរបស់ប្រជាជនកម្ពុជាជាពិសេសសហគ្រាសខ្នាតតូចនិងមធ្យមដើម្បីគ្រប់គ្រងចរន្តសាច់ប្រាក់ប្រកបដោយប្រសិទ្ធភាពធានាបាននូវសុវត្ថិភាពនិងភាពងាយស្រួលក្នុងការចាត់ចែងសាច់ប្រាក់លើមុខរបរទទួលទានឬអាជីវកម្មព្រមទាំងចំណូលការប្រាក់បន្ថែមផងដែរប្រសាជាគ្រឹះស្ថានមានអាជ្ញាប័ណ្ណទទួលប្រាក់បញ្ញើពីធនាគារជាតិនៃកម្ពុជាគឺពិតជាដៃគូផ្តល់សេវាហិរញ្ញវត្ថុដ៏ល្អសម្រាប់អតិថិជនពិសេសផ្តល់ជូនភាពងាយស្រួលដល់អតិថិជនក្នុងការចាត់ចែងសាច់ប្រាក់របស់ខ្លួនជាមួយនឹងការបើកគណនីសន្សំនៅប្រសាអតិថិជននឹងទទួលបានអត្រាការប្រាក់ខ្ពស់និងអាចគ្រប់គ្រងចំណូលនិងចំណាយបានយ៉ាងងាយស្រួលក៏ព្រោះតែអតិថិជនអាចធ្វើប្រតិបត្តិការសាច់ប្រាក់បានដោយខ្លួនឯងតាមរយៈសេវាធនាគារចល័តនិងម៉ាស៊ីន ATM ប្រសាដោយមិនគិតកម្រៃសេវាបានគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រកបដោយសុវត្ថិភាពហើយអាចធ្វើការត្រួតពិនិត្យរបាយការណ៍ប្រើប្រាស់សាច់ប្រាក់បានថែមទៀតផងលោកស្រីសុយសុកនាងនាយិកានាយកដ្ឋានសេវាធនាគាររបស់ប្រសាបានលើកឡើងថាយើងខ្ញុំសូមស្វាគមន៍សាធារណជនទាំងអស់ដែលមានបំណងចង់បើកគណនីសន្សំនៅប្រាសាទជាពិសេសអតិថិជនដែលមានគណនីសន្សំនៅប្រាសាទនឹងទទួលបានប័ណ្ណ ATM ដ៏ស្រស់ស្អាតការភ្ជាប់សេវាធនាគារចល័តដែលអតិថិជនអាចបង់ថ្លៃទឹកថ្លៃភ្លើងផ្ទេរប្រាក់ទៅអ្នកគ្មានគណនីពិនិត្យរបាយការណ៍និងសមតុល្យគណនីនិងអត្រាប្តូរប្រាក់ដោយមិនគិតកម្រៃសេវាសូមបើកគណនីសន្សំនៅប្រាសាទដើម្បីទទួលបានអត្រាការប្រាក់ខ្ពស់ងាយស្រួលគ្រប់គ្រងសាច់ប្រាក់គ្រប់ពេលវេលាគ្រប់ទីកន្លែងប្រកបដោយសុវត្ថិភាពជាមួយលក្ខខណ្ឌងាយៗប្រាសាទរីកចម្រើនជាមួយគ្នាពីខ្ញុំសវណ្ណ One Plus News